ចាតស្សនិកជនជាទីមេត្រីនៅពេលនេះយើងមានចាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងទីផ្សារនៅក្នុងប្រទេសឥណ្ឌាវិញម្ដងដោយនៅត្រីមាសទី2នៃឆ្នាំ2021នេះប្រទេសឥណ្ឌាបានក្លាយទៅជាប្រទេសដែលមានតម្រូវការនៃការប្រើប្រាស់ Smartwatch ច្រើនជាងគេបំផុតនៅលើពិភពលោកដោយចំនួននោះមានការកើនឡើងរហូតដល់ទៅ25%ហើយតម្លៃដែលស្មាតវ៉ាច់ទទួលបានការពេញនិយមច្រើននៅក្នុងប្រទេសឥណ្ឌានោះគឺមានតម្លៃទាបជាង100ដុល្លារនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន GSM Arena ដែលបានចេញផ្សាយនៅថ្ងៃទី27ខែសីហាឆ្នាំ2021 ក្រុមហ៊ុនបច្ចេកវិទ្យាធំៗជាច្រើនបានសម្រុកផលិតស្មាតវ៉ាច់និងបានបំពាក់នៅបច្ចេកវិទ្យាមួយចំនួនសម្រាប់ផ្ដល់ជាអត្ថប្រយោជន៍ដល់អ្នកប្រើប្រាស់ជាពិសេសគឺស្មាតវ៉ាច់ទាំងនោះអាចភ្ជាប់ជាមួយនឹងស្មាតហ្វូនរបស់ក្រុមហ៊ុនពួកគេដើម្បីទទួលបានមុខងារពិសេសជាច្រើនទៀត